រោគជាត២នេះជារោគជាតកម្រតែមានគុណម្លាយពោះហើយក៏អាចឆ្នៃចេញជាផលិតផលដែលមានទីផ្សារច្រើនចំណាយទឹកចំណឹងច្រើនមិនបាច់ទៅដល់ចិនឬចេះភាសាចិនកំងតិញតំណែងដុំឬរាយពីចិនដោយខ្លួនឯងតាមរយៈ Yangsia Poches Yangsia Poches តិញតំណែងគ្រប់ទីកន្លែងប្រពៃវេលាដែលអ្នកត្រូវការបាទបន្តគ្នាមើលរោគជាត២នេះអឺនេះគឺជាមើលរបស់វា អឺមើលទៅមើមស្តៀងស្តៀងគ្នាបាទអរុកិច្ចទី1គឺជាប្រភេទនិយាយរួមជាប្រភេទផ្កាដូចគ្នាមួយជាផ្កា saffron បាទមានគ្នាយើងមួយចំនួនក៏ប្រហែលជាបានកំពុងប្រើអឺ saffron ផងដែរបាទចិតស័យកហមៗកហមៗហ្នឹងអឺគេបាទភាគច្រើននៅប្រទេសក្រៅគេយកទៅដាក់អឺសម្រាប់ម្ហូបថ្លៃថ្លៃណា បាទមហូបថ្លៃថ្លៃក៏យកទៅដាក់ចូលទៅក្នុងមហូបហើយក្រៅពីនឹងគេយកវាយកមកធ្វើជាតែបាទនេះជា saffron ហើយមួយនេះវិញគឺជា greenome បាទគេហៅ greenome latifolium បាទជាភាសាបារាំងណាបាទហើយដើមមួយប្រភេទនេះនៅស្រុកខ្មែរគ្នាយើងថាវាជាពូជដើមស្បូនស្ត្រីបាទប៉ុន្តែម្ចាស់តៃ CL បាទដីគាត់ បានកំពុងតែផលិតតែហ្នឹងដើមរបស់គាត់ហ្នឹងគឺ Greenoam Latifoyom គឺជាពូជមកពីឥណ្ឌាប្រហុកទីថ្មគោផលិតចេញពីគ្រឿងផ្សំល្អបំផុតពីកាសិកោខ្មែរអាចញ៉ាំជាមួយនំបញ្ចុកបានទីញប្រហុកទីថ្មគោគឺស្មើនឹងការជួយទៅដល់កាសិកោខ្មែរប្រហុកទីថ្មគោមានលក់នៅផ្សារបៃតងស្រស់និងផ្សារខ្មែរ អ <laughs> <laughs> ឺគាត់ហើយគឺជាពូជកំររហើយនៅឥណ្ឌាគេដាំបានហើយពូជហ្នឹងគឺអឺវាមានប្រសិទ្ធភាពខ្លាំងបាទនៅក្នុងការអឺតុបតលជាមួយនឹងជំងឺមួយចំនួនបាទអឺដែលគាត់អះអាងមិនទាន់ដោយសារមានអ្នកដែលគាត់បានញ៉ាំហើយអឺទូស្រាលហើយអ្នកខ្លះញ៉ាំហើយក៏បាត់ជំងឺមួយចំនួនបាទអឺដោយជាដុំគិះបាទ ក៏ពេញប្រូស្តាតអីអីហ្នឹងបានគឺគាត់បានលើកឡើងថាអលក្ខណៈពិសេសរបស់តែហ្នឹងគឺខ្លាំងគឺទៅជួយរាងកាយបងភនុតទូទៅទាំងស្រីទាំងប្រុសទាំងក្មេងទាំងចាស់មិនថាឈឺឬក៏មិនឈឺទេអូនបានបើឈឺឬតែផ្ដោតពិសេសទៀតបានពួកអីជាទូទៅមនុស្សយើងតែមានសុខភាព អត់ល្អគឺដោយសារប្រព័ន្ធភាពសាំយើងចុកខ្សោយអញ្ចឹងតែនឹងគឺមានអធិបយោលខ្លាំងគឺសហការជាមួយទឹកវាទៅបង្កគ្រប់បំពេញនៅក្នុងរាងកាយរបស់យើងដែលបាត់បង់ដូចជាប្រព័ន្ធការពារយើងធ្លាក់ចុះហ្នឹងតែវាធ្លាក់ចុះជំងឺយើងលូតឡើងហ្នឹងទីទៅតម្រងនោមទៅទីទៅមានដុងគីឬដុងបាត់ របស់ត <sit ែមកលើឈ uh, uh uh uh, ាមទឹកនោមផ្អែមអញ្ចឹងតែហ្នឹងវាទៅជួយបានទាំងអស់តាមរយៈដាំទឹកញ៉ាំដែលសារវាពង្រឹងប្រព័ន្ធប្រព័ន្ធភិបសំហើយចាចាចាអញ្ចឹងតែមនុស្សយើងក្នុងក្រុមមនុស្សយើងតែប្រព័ន្ធភិបសំខ្លាំងជំងឺអីក៏ជាដែរបាទហើយសេហ្វ្រុនមែនតើដើមពីនេះមើលទៅស្រដៀងគ្នាប៉ុន្តែវាគឺជារុក្ខជាតិដែលកម្រហើយសេហ្វ្រុននេះគឺមាននៅកាសមៀ កាសមីរឥណ្ឌាហើយកราวនឹងគឺមាននៅដាក់នៅអាហ្គានីស្ថាននៅរងនៅអីអីចឹងណាប៉ុន្តែតាមដែលខ្ញុំអានបាទតកតមួយឯកសារមួយចំនួនគេថាសាហ្វ្រុនដែលល្អបំផុតហ្នឹងគឺមកពីកាសមីរហើយដើមលក្ខណៈដែលយើងហៅថាដើមបូនត្រីហ្នឹងគឺដែលល្អជាងគេហ្នឹងគឺជាពូជមកពីឥណ្ឌាគ្រីណុំឡាទីហ្វយូមបាទហើយសាហ្វ្រុននេះបាទ1គីឡូរហូតដល់3000ដុល្លារទៅ វិញមានលក្ខណៈពិសេសអញ្ចឹងបាទវាកម្រហើយវាបានថ្លៃបាទវាកម្រហើយវាបានថ្លៃហើយអត់សពថ្ងៃនេះការដាំដុះនៅកាស់មៀនឹងគឺអឺគឺកំពុងជួបមួយបញ្ហាបាទដោយសារកម្ដៅផែនដីចាប់ដើមកើតឡើងអញ្ចឹងអឺសាហ្វ្រុននេះគឺវាត្រូវការដីកន្លែងវិញទេជាបន្តិច អ៊ីចឹងបាត់ដាំនៅកាសមៀនឹងគឺជាតំបន់ត្រជាក់នៅប្រទេសឥណ្ឌាជាប់មួយប៉ាគីស្ថាននឹងឯងបានហើយដនសាតែការគ្រប់កងវាមានកម្រិតតែអញ្ចឹងទៅគឺតម្លៃវាថ្លៃតែពេលអញ្ចឹងវាមានសាហ្វ្រុនខ្លែងៗគេធ្វើសាហ្វ្រុនខ្លែងៗបានដូចអឺបាននៅក្នុងរូបនេះអញ្ចឹងគឺគេមានរូបប្រមុននៅក្នុងការធ្វើបានអញ្ចឹងគេធ្វើចេញមកពីសាហ្វ្រុនហ្នឹងគេធ្វើចេញមកពី បាទគេយកអាតសៃសក់ពូតណាតសៃសក់ពូតលៀងមួយអាតសៃកដាបាទតសៃកដាលៀងមួយនឹងរឹសរបស់សេហ្វរុនហ្នឹងហើយជាមួយច្បើងមួយផ្លាស្ទិកអីលៀយចូលគ្នាហ្នឹងវាទៅវាទៅជាអាផ្កាសេហ្វរុនហ្នឹងបាទហើយមានការលូកខ្លាញ់ខ្លាយច្រើន បាទហើយបើបកទៅវិញបាទរោគជាតិទាំងពីរនេះគឺវាមានគុណតម្លៃអធិបយោជរបស់វានឹងគឺអង្គទី of the dong បាទគឺវាកំចាត់ចិត្តពុលនៅក្នុងខ្លួនណាបាទអញ្ចឹងទាំងទាំងសេហ្វរ៉ុនទាំងក្រីណុំអីខ្ញុំឃើញថាវាជួយវាជួយច្រើនបាទទៅលើសុខភាពហើយសេហ្វរ៉ុននេះអឹមល្បីថាវាជួយផ្នែកអារម្មណ៍អញ្ចឹងអ្នកដែលមាន stress ខ្លាំង stress ខ្លាំងអី អើគេញ៉ាំសេហ្វរ៉ុនបានហើយតําមន្តីទេខ្ញុំធ្លាប់យកប្រហែលជា2-3ដសៃសក់ដាក់ចូលទៅក្នុងកៅតកដៅហើយញ៉ាំតែម្ដងអញ្ចឹងវាដូចជាតែតែ2-3ដសៃសក់នេះដាក់ចេញទៅចេញទៅជាបាទអពលលឿងដែរម្ដងបាទហើយវាជួយស្រកក្លោអ្នកដែលរៀងលឺក្លោលឺអីគឺអាចញ៉ាំសេហ្វរ៉ុនបានបានហើយតែ CL possity incredible ដែរនៅក្នុងហ្នឹងគឺស្វาะក្លោដែរដូចថាបាទអឺគ្រូសាខ្ញុំគាត់រហូបបាទមុនគាត់មានផ្ទៃពោះណាឥឡូវគាត់មានផ្ទៃពោះគឺអត់ទេព្រោះការមុនដែលមានផ្ទៃពោះហ្នឹងគឺគាត់ទៅរហូបទៅបាទគាត់ថាវាជួយបបន់អឺបន្តូបងហ្នឹងវារៀងស្រួលតែពេលយ៉ាងទៅវាស្វาะក្លោបាទហើយការវិញហ្នឹងអឺដោយទាំងអស់គ្នាបានស្ដាប់បាទអឺអឺ ឯដៃជាម្ចាស់ផលិតផលតែ CL ហ្នឹងគាត់បានលើកឡើងហើយបាទតែតែដែរគាត់បានផលិតចេញមកពីពូជ Greennome ដែរគាត់យកមកពីឥណ្ឌាហ្នឹងគឺវាមានលក្ខណៈពិសេសជើវាជួយទប់អឺអឺមហារីកបាទវាជួយការពារបាទហើយក៏ជួយអសម្រួលទៅដល់អ្នកដែលបានកើតជំងឺមួយចំនួនដែរបាទអញ្ចឹងទេរុក្ខជាតិទាំងពីរនេះគឺវាមានគុណលម្អវាពិសេស ដែលជួយទៅដល់សុខភាពច្រើនបាទតែខ្ញុំគិតថាតោះនេះអាចអឺកែច្នៃបាទដោយសេហ្វ្រុនអីចឹងខ្ញុំមកដឹងថាតើអាចយកពីឥណ្ឌាយកមកដាំនៅខ្មែរបានអត់ទេបាទហើយលើនឹង Crenom គឺយើងមានតែតែ Crenom Latifolium តែ CL នឹងចឹងបាទគ្នាយើងក៏គង់តែបាទសុខភាពមិនស្ូវជាអํานวยផលទេបាទទាំងនេះគួរញ៉ាំតែច្រើនបាទហើយខ្ញុំក៏បានញ៉ាំតែដែរ បាទតែ CL នេះញ៉ាំវាជាប្រចាំបាទជាតែអឺឆុងទៅបាទបាទនេឃើញពណ៌វាបាទហើយប្រភេទវាវាមាន2ប្រភេទអញ្ចឹងជាកញ្ចប់អញ្ចឹងបាទហើយតែពេលដាក់ញ៉ាំទៅនិយាយរួមមួយថ្ងៃអស់មួយកញ្ចប់បាទញ៉ាំខ្លួនឯងមួយថ្ងៃអស់មួយកញ្ចប់ហើយជាផលិតផលរបស់ខ្មែរបាទថ្ងៃណាខ្ញុំនឹងចុះទៅជកាគាត់ដែលគាត់កំពុងដាក់ដាំច្រើនហិតតា បាទនៅស្រុកខ្មែរយើងហើយចុះតើលេញចកាម្ដងហើយនឹងថតជាវីដេអូដើម្បីផ្សាយមកឲ្យបងប្អូនគ្នាមើលចកាតែរបស់ខ្មែរបាទគឺតែ CL ពិសាតែ CLL ពង្រឹងប្រព័ន្ធការពាររាងកាយនេះឲ្យត្រឹងមាំជួយដោះបញ្ហាតម្រងនោមរោគស្ត្រីនិងបញ្ហាមួយចំនួនទៀតតែ CL ជាផលិតផលខ្មែរ ចម្ការតែដាំផ្កានៅកំពង់ស្ពឺនិងមានការទៅទស្សនកលពីក្រសួងសុខាភិបាលទំនិញតម្ងងជៀវតាមទូរស័ព្ទដោយខាងក្រៅ